បើសិនជាយើងចង់ចម្រើនផ្លូវចិត្តរបស់យើងឲ្យបានសុខស្ងប់ណាបើថាទៅបរៀនគេឬក៏ទៅធ្វើការងារអីយើងត្រូវរៀនសាលាច្រើនជាប់ថ្នាក់នេះថ្នាក់នោះអីចឹងទៅណាចង់ទៅធ្វើគ្រូគេចង់ទៅដឹកនាំគេចង់ទៅធ្វើប្រធានចង់ទៅធ្វើអីអាហ្នឹង OK ត្រូវទៅសាលាត្រូវទៅយក degree អាហ្នឹងទៅចោះមិនអីទេ psychology ស្អីស្អីហ្នឹងត្រូវទៅរៀនចឹងតែគ្រាន់តែមកដឹកនាំជីវិតខ្លួនឯងណាមិនបាច់ទេគ្រាន់តែមកដឹកនាំជីវិតខ្លួនឯងរស់នៅដោយមិននៅក្នុងកម្ដៅរស់នៅ peacefully រស់នៅដោយភាពតិចមិនបាច់ទេមិនបាច់ត្រូវការសញ្ញាបត្រ degree អីទេនឹងមានពីរចំណែកដូចខ្មែរនិយាយចឹងថាបើយើងមានបំណងដើម្បីបានទៅដឹកនាំសង្គមព្រោះយើងអត់រៀនអត់មាន degree អីពិបាកដែរទៅបរៀនតាមសាលាតាមអីយើងអត់មានសញ្ញាបត្រអត់មាន degree ហ្នឹងវាពិបាកតែបើក្រន់តែមកដឹកនាំខ្លួនឯងអ្នកអត់សញ្ញាបត្រកុំភ័យហ្នឹងមិនប៉ុន្តែមិនមែនបាននិយាយបានន័យថាឲ្យអ្នកដែលកំពុងរៀនឈប់រៀនទេព្រោះរៀនមានគោលដៅផ្សេងដើម្បីសម្រួលដល់ការងារសម្រួលដល់មុខរបរហ្នឹងរៀនចោះមិនអីទេនៅមានរៀនចោះហើយគួរតែរៀនទៀតផងព្រោះពេលហួសទៅវាមិនអាចត្រឡប់ទៅរៀនវិញស្រួលទេប៉ុន្តែឥឡូវនេះទាំងអ្នករៀនក្តីទាំងអ្នកមិនបានចប់ degree ក្តីគ្រាន់តែមករស់នៅដោយ peaceful life អត់ត្រូវការទេអត់ត្រូវការ degree អត់ត្រូវការរៀនចប់ថ្នាក់អត់ត្រូវការបរិញ្ញាបត្រអត់ត្រូវការអីទាំងអស់តែត្រូវការមេរៀនដែលរៀនពីខ្លួនឯងនោះតែម្ដងអាហ្នឹងបើយើងចង់មានបំណងដើម្បីរស់របៀប peaceful life ជីវិតដែលរស់ទៅវាអត់ស្មុគស្មាញច្រើនណាវាទល់តែស្គាល់ដំណើរចិត្តស្មុគស្មាញនឹងជាស្អីហើយស្គាល់ថាចិត្តស្មុគស្មាញចិត្តចង្អៀតចង្អល់តឹងចិត្តចង្អៀតចិត្តពិបាកចិត្តនឹងជាស្អីអត់មានណាស្គាល់ចិត្តនឹងច្បាស់ជាងពុទ្ធទេអត់មានទេអាត្មាធានាមកពិភពលោកនឹងអត់មានទេមានតែអ្នកត្រាស់ដឹងទេដែលដឹងរឿងនឹងច្បាស់ហើយអត់ច្រើនទេច្រើនទេប្រភេទចិត្តដែលធ្វើឲ្យពិបាករឿងអីក៏ដោយឥឡូវលើកថាពិបាករឿងអីក៏ដោយឲ្យតែរឿងពិបាកចិត្តនឹងបាក់រឿងអីរឿងកូនស្លាប់រឿងសង្សារបែកចិត្តរឿងគ្រួស៊ីខាតរឿងឈឺថ្កាត់រឿងគេមិនស្មោះត្រង់រឿងគេលៀបពណ៌រឿងគេអេកអូចថារឿងអីក៏ដោយដែលថារឿងហើយធ្វើឲ្យយើងពិបាកចិត្តហ្នឹងអាតួពិបាកហ្នឹងជាតួ software ពិបាកចិត្តមួយហ្នឹងណាបើរៀនអត់ពិបាកហើយអត់ពិបាកស្គាល់វាទេហ្នឹងយើងត្រូវលះបង់បន្តិចតួចដែរពេលវេលាដើម្បីឲ្យស្គាល់វាតួចិត្តហ្នឹងដូចធ្លាប់ជម្រាបអញ្ចឹងធ្លាប់បង្រៀនហើយមេរៀនហ្នឹងមាននៅក្នុង channel YouTube Sansuchi Official ហៅថាទោសៈមូលចិត្តពីរដួងរៀនអាហ្នឹងឲ្យចេះថាតួពិបាកចិត្តតួភ័យតួស្លន់ស្លោខ្លាចកូវីដ -19 អីហ្នឹងណាខ្លាចស្លាប់ខ្លាចគេមិនស្មោះត្រង់ថាអឺតួចិត្តវាអត់សុខចិត្តពិបាកចិត្តភ័យចិត្តរន្ធត់ចិត្តស្លុតតឹងចិត្តចង្អៀតចិត្តហ្នឹងតួពិបាកទាំងអស់ដូច stress depression anxiety ជំងឺថប់អារម្មណ៍ស្អីស្អីទាំងអស់ហើយសរុបមកគឺទោសៈមូលចិត្តពីរដួងតិចតាប៉ុណ្ណេះដែលយើងអត់រៀនដល់យើងអត់រៀនអូបាក់ចិត្តទៅអាន psychology ទៅអានណាដល់អា main point ចំហ្មងចំកៅឪហ្មងកន្លែងហ្នឹងយើងអត់បានរៀន។ យើងទៅវត្តមែនតែយើងអត់ដែលបានរៀនទេបាក់ពេកទៅឲ្យលោកស្រោចទឹកទៅណាមិនដឹងអញ្ចឹងទៅអត់រៀនដល់អត់រៀនទៅលោកក៏មិនជួយយើងបានដែរយើងបានត្រឹមបន្លំពីក្រៅស្រោចទៅតិចបន្តិចទៅយើងកាន់ដាក់ជំនឿទៅអូស្បើយស្បើយប៉ិនបញ្ហា cannot be so អត់បានដោះស្រាយទេឃើញទេតិចទេតួពិបាកហ្នឹងអានោះហើយតួពិបាកគឺអានោះឯងហើយវាមានហេតុរបស់វាទៀតសិក្សាពីហេតុរបស់វាថាចាតួ anxiety តួ depression តួពិបាកចិត្តតួតូចចិត្តចង្អៀតចិត្តចង្អៀតចង្អល់ខ្វាយខ្វល់អីហ្នឹងហើយវាកើតមកពីណាស្អីនាំវាឲ្យកើតឡើងអាតួទោសៈដែលវាទៅធ្វើរឿងឲ្យយើងពិបាកទាំងអស់ហ្នឹងហើយថ្មកំពុងនិយាយហ្នឹងអ្នកទាំងអស់គ្នាមិនដែលស្ដាប់ពាក្យធម៌អាចរៀងពិបាកបន្តិចប៉ុន្តែពិចារណាណាពិចារណាបានយល់ថារឿងហ្នឹងអត់មានរឿងគម្ពីរណាទេគឺរឿងគម្ពីរក្នុងខ្លួនរបស់យើងហ្នឹងតួចិត្តណាដែលវាកើតទៅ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 ធុញធុញទៅទៅធុញធុញខឹងខឹងចំណែនចំណែនហួងហែងហួងហែងហ្នឹងអាហ្នឹងហើយដែលជាតួចិត្តថប់ចិត្តហើយមិនតែប៉ុណ្្នឹងខណៈដែលវាកើតឡើងហ្នឹងគឺជាតួបាបយើងថាធ្វើបាបធ្វើបាបទៅរយណាឃើញថាអាពិបាកចិត្តហ្នឹងហើយតួបាបហើយតួបាបហ្នឹងហើយតួកើតទុក្ខហ្នឹងហើយណានោះឈ្មោះអីថា stress គឺជាអារម្មណ៍ធម្មជាតិដែលមិនអាចទប់ទល់នឹងការទាមទារដោយការប្រកាន់ជារបស់ខ្លួននិងព្រឹត្តិការណ៍ជាក់លាក់អានឹងយើងអត្ថាធិប្បាយយ៉ាងម៉េចក៏បានដែរប៉ុន្តែគ្រាន់ថាតួជា characteristic of dhamma ហ្នឹងគឺតួទោសៈមូលចិត្តហើយអាស្អីព្រឹត្តិការណ៍ជាក់លាក់គឺអារម្មណ៍របស់វាថាព្រឹត្តិការណ៍ជាក់លាក់ដែលវាមកប៉ះហ្នឹងគឺអារម្មណ៍របស់វាជា object របស់វាឃើញទេដូច្នេះតួ object ហ្នឹងសរុបមកហៅតែមួយយ៉ាងហៅថាអនិច្ចារម្មណ៍អនិច្ចារម្មណ៍អាព្រឹត្តិការណ៍ដែលថាយើងមិនចូលចិត្តហ្នឹងណាតិចទេមេរៀនហ្នឹងមិនច្រើនទេប៉ុន្តែតែយើងវាមិនទម្លាប់រៀនណាដល់អញ្ចឹងទៅវាពិបាកហាក់ដូចពិបាកណាស់អញ្ចឹងធួទៅអត់ពិបាកទេងាយងាយក្នុង feeling របស់អាត្មាហ្នឹងអាត្មាគិតឃើញថាងាយងាយប៉ុន្តែអ្នកមិនធ្លាប់ស្ដាប់មិនធ្លាប់គិតយើងផ្ញើសេចក្តីសុខរឿងខាងក្រៅទុកក៏គិតទៅរឿងខាងក្រៅយើងស្ដាប់អានឹងអត់យល់ណាស្ដាប់អានឹងអត់យល់ហ្នឹងហើយស្ដាប់អត់យល់ទេបើឥឡូវអាត្មាគ្រាន់តែប្រាប់គន្លឹះអញ្ចឹងហើយចង់ច្បាស់អាហ្នឹងអាត្មានិយាយប៉ុណ្ណឹងក៏វាមិនច្បាស់ដែរអាត្មានៅតែ recommend ឲ្យរៀនឲ្យចេះអកុសលចិត្ត12ហើយនឹងមហាកុសលចិត្ត8ហ្នឹងជា fundamental មកហើយនឹងវិផលរបស់វានិយាយរួមទៅចេះតាអសោបនចិត្ត30ហ្នឹងហើយនឹងមហាកុសលប៉ុណ្ណឹងមិនបាច់រៀនដល់រូបាវចរៈអរូបាវចរៈលោកុត្តរៈអីក៏មិនបាច់ទេបាទណាបើសិនជាយើងក្នុងជីវិតប្រចាំថ្ងៃនេះហើយគ្រប់គ្នាសិតតែមានសិទ្ធិអាចរៀនចេះអនុវត្តបានប្រតិបត្តិបានភ្លឺស្វាងខ្លួនឯងបានគឺដោះហ្មងដោះចិត្តផុតពីភាពខ្វល់ខ្វាយនឹងទោះបីវាមកវាអត់នៅយូរយូរចិត្តយើងល្អិលហ្មងហ្នឹងហើយចិត្តយើងល្អិលដូចទឹកនៅលើស្លឹកឈូកអញ្ចឹងណាសេចក្តីទុកវាធ្លាក់មកពឹបល្អិលភ្លីតបាត់ទុកមកដល់ភ្លីតបាត់ហ្មងហើយតែចិត្តយើងមិនដែលអប់រំមិនដែលឲ្យមានពន្លឺមិនដែលឲ្យយល់ដំណើរទេដូចសំឡេងអញ្ចឹងភ្លៀងធ្លាក់មកជប់នៅនឹងអញ្ចឹងទុកលំបាកហ្នឹងទុកលំបាកដែលវាកើតឡើងមកយើងអត់មានសតិអត់មានសម្បជញ្ញៈដឹងថាស្អីជាស្អីពិតប្រាកដហ្នឹងដូចសំឡីឬគោអញ្ចឹងស្រក់មកជប់នៅនឹងស្រក់មកជប់នៅនឹងក៏ប៉ុន្តែចិត្តដែលបានមានភាពភ្លឺស្វាងណាស្គាល់ដំណើររបស់ចិត្តហ្នឹងដោយសតិសម្បជញ្ញៈចិត្តហ្នឹងនឹងកាន់តែ រអិលទៅរអិលទៅរអិលហ្នឹងរអិលក្នុងន័យថាដូចស្លឹកឈូកអញ្ចឹងព្រឹបវាមិនមែនថាมันប៉ះទេរឿងរ៉ាវយើងនៅតែប៉ះធម្មតាប៉ុន្តែប៉ះមកដូចភ្លៀតនៅលើស្លឹកឈូករអិលបាត់អញ្ចឹងណាជាធម្មតាមិនបានអប់រំគេនិយាយអីមិនស្រួលបន្តិចហ្នឹងយើងយកមកត្រេះរិះយកមកគិតធ្វើឲ្យពិបាកចិត្តអានេះមិនសមនិយាយពីអញចេះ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 នៅពេលដែលសតិហ្នឹងវាកើតឡើងអានេះវាត្រឹមតែជាសំឡេងអានេះវាត្រឹមតែជាស្អីអញ្ចឹងយូរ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 ទៅប៉ះផាំងដូចខ្យល់ប៉ះកាយអញ្ចឹងទៅបាត់ប៉ះទៅបាត់ប៉ះទៅបាត់យើងអត់ចាប់ឲ្យវាកើតទុកទេឥឡូវទីមួយគឺស្គាល់ថាស្អីជា stress ពិតប្រាកដជា anxiety ជា depression ថាធម្មជាតិដើមរបស់វាគឺទោសមូលចិត្តគឺចិត្តទៅចិត្តតោះចិត្តថ្នាំងថ្នាក់ចិត្តមិនចូលចិត្តអាហ្នឹងរហូតដល់យើងប្រកាន់ថាខ្ញុំមិនចូលចិត្តអីចឹងថាមិនមែនខ្ញុំទេអាហ្នឹងគឺទោសមូលចិត្តវាកើតឡើងដោយសារវាជួបនៅអារម្មណ៍មិនជាទីប្រាថ្នាជារូបសម្លេងក្លិនរូបហត្ថពៈដែលមិនជាទីប្រាថ្នាហ្នឹងវាកើតឡើងហើយដល់វាកើតឡើងអាហ្នឹងដោយសារតែអីថាដោយសារតណ្ហាមូលហេតុរបស់វាយើងចង់ដូរសភាវៈហ្នឹងហើយទីហៅថាគេនិយាយគំរោះគំរើយដាក់យើងណាគំរោះគំរើយដាក់យើងយកមកត្រេះរិះយកមកគិតឲ្យយើងអត់សប្បាយចិត្តទេទៅណាទោសៈហ្នឹងកើតឡើងអាតួទោសៈកើតឡើងសន្សំ stress ទុកហ្នឹងចងកំហឹងទុកហ្នឹងមានសន្សំ stress ទុកហ្នឹងបន្តិចបន្តិចយកអត់ដឹងខ្លួនទេយកអត់ដឹងខ្លួនចិត្តយើងមួម៉ងទៅមួម៉ងទៅមួម៉ងទៅឃើញទេអញ្ចឹងបានរស់នៅមួយគ្នាដំបងអាមុំអត់អីទេណាជួបម្ដងម្កាលអត់អីដល់លឺដដែលដដែលដដែលយើងអត់ដែល clear វាដូចស្នឹមហ្នឹងវាដុះម្ដងតិចម្ដងតិចច្រេះវាដុះម្ដងតិចម្ដងតិចយើងអត់ដែល clear វាទេយើងសំអាការអន់ចិត្តហ្នឹងទុកម្ដងតិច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 យូរយូរជ្រីស៊ីដែកទាំងអស់ដូចចិត្តហ្នឹងដល់ពេលអារឿងយើងមិនចូលចិត្តវាកើតតិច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 យើងអត់ដែល clean នេះឲ្យ clear វាចេញណា clean វាចេញទៅទីបំផុតទៅយើងខ្លាយទៅជាស្អប់ទៅជាលេងចង់ឃើញមុខធុញដឹងរស់នៅមួយគ្នាមិនឃើញទេដោយសារអីមិនមែនវាមកទាំងអស់អញ្ចឹងទេវាសំម្ដងតិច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 តែយើងមិនដឹងតែគណៈដែលយើងខឹងក្រោតហ្នឹងយើងអត់ដឹងថាអានងហើយហ្នឹងអានងហើយដែលវាសន្សំឲ្យទៅកើត stress កើត depression កើតអីហ្នឹងអាកំហឹងបន្តិចបន្តិចរាល់ថ្ងៃហ្នឹងពួកមនុស្សយើងមិនមែនព្រឹបមកបាក់ទឹកចិត្តភ្លាមហ្មងអត់ទេមកពីសន្សំបន្តិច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 ចិត្តហ្នឹងវាមានរបួសបន្តិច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 ហ្នឹងដល់ចឹងវាដល់ពេលវាមេរោគវាคล้ายទៅជាឧបនិស្ស័យកណាមិនយល់ទេចិត្តនេះហ្នឹងអញ្ចឹងមិនឲ្យរៀនថាមានមេរៀនតាមេរៀនមានមកនិយាយហ្នឹងគ្រាន់តែដូចលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាទៅរៀនហើយរៀនកុំរៀនដើម្បីពុទ្ធសាសនារៀនដើម្បីនរណាថារៀនដើម្បីរំដោះទុក្ខខ្លួនឯងនោះរៀនដើម្បីឲ្យជីវិតនឹងភ្លឺស្វាងខ្លួនឯងនោះដល់ពេលភ្លឺស្វាងហើយស្បើយពីទុក្ខហើយយើងអាចជួយដល់អ្នកដទៃបានទៀតហ្នឹងសូមបញ្ចប់ពាក្យថាខ្ញុំរៀនដើម្បីពុទ្ធសាសនាខ្ញុំខំដើម្បីពុទ្ធសាសនាណូអត់ទេដូចអារាល់ថ្ងៃខំពយល់ខំអីហ្នឹងក៏មិនមែនរឿងទៅជួយពុទ្ធសាសនាស្អីទេពុទ្ធសាសនាអត់មានឈឺអីទេហ្នឹងខំក៏ដើម្បីតែរឿងកុសលខ្លួនឯងដែរគិតថាធ្វើទៅវាមានប្រយោជន៍ដល់គេទៅចេះខំធ្វើទៅតែអាត្មានឹងគ្មានកំណងថាអូទៅតាំងពុទ្ធសាសនាទុកជាអមតៈអីណាណីអាត្មាអត់មានកំណងអញ្ចឹងទេនិយាយសម្រាប់តែអ្នកមានឧបនិស្ស័យបានប៉ុណ្ណាយកប៉ុណ្ណឹងព្រោះតួពុទ្ធសាសនាមិនមែនតួប្រកួតប្រជែងគ្នាទេអត់មែនទេគ្មានតែមានមោទនភាពថាអូឥឡូវគេចូលពុទ្ធសាសនាច្រើនណាបុណ្យមនុស្សច្រើនណាស់ទៅវត្តអាត្មាអត់មានរំភើបអីរឿងហ្នឹងទេអាត្មានៅមានរំភើបតែមួយមុខគត់គឺមនុស្សយល់ធម៌អត់តែកាលណាមានមនុស្សយល់ធ្លាប់កើតទុក្ខធ្លាប់ចង់សម្លាប់ខ្លួនរហូតយល់ទៅក៏ធ្វើឲ្យជីវិតរឿងមមលឺអញ្ចឹងបានអាត្មាសប្បាយចិត្តតែម្នាក់ក៏សប្បាយចិត្តដែរចំនួនច្រើនលោក1000អង្គរាប់បាតមនុស្ស10000នាក់ទៅចូលបុណ្យឲ្យអាត្មាសប្បាយចិត្តអត់ទេណាឃើញទៅធុញវិញ វាសង្វេគទៅវិញទៅអត់យល់អាសង្វេគទៅវិញហ្នឹងហើយអញ្ចឹងតួ stress ហ្នឹងគឺមកពីចំណង់របស់យើងក្នុងធម៌ហៅថាតណ្ហារបស់យើងទេឧទាហរណ៍ថាយើងជួយគេចុះណាយើងជួយគេខណៈជួយគេវាជាកុសលហើយក៏ប៉ុន្តែវាបង្កប់ដោយអំណាចតណ្ហាដែរយ៉ាងហើយក៏ចង់ឲ្យគេដឹងដែរនេះអាតួចង់ឲ្យគេដឹងហ្នឹងណានីលិនតាចិត្តលំបាកទូនមានណាថាហ្នឹងហើយតែកាលណាយើងមិនយល់គ្មានអីទទួលមានវាបានទេសូម្បីតែយើងចង់បង្ហាត់តម្រៃបង្ហាត់គោបង្រៀបគោដើម្បីទឹមហ្នឹងវាទល់ចេះវិធីសំខាន់ចេះវិធីគោមិនពិបាកបង្ហាត់ណាប៉ុន្តែបើយើងអត់ចេះសាកទៅចាប់វាមកវាវត្តចិត្តដូចគ្នាយើងអត់ស្គាល់វាអត់ស្គាល់ចំណីរបស់វាអត់ស្គាល់ដំណើររបស់វាយើងអត់រៀនឲ្យយល់ពីវាយើងទៅអប់រំវាមិនខ្លាំងណាស់អានោះចិត្តហ្នឹងខ្លាំងជាងគោជាងកបីជាងស្អីទាំងអស់ហ្នឹងហើយអញ្ចឹងបានព្រះអង្គត្រាស់ថាបុគ្គលឈ្នះសង្គ្រាមអស់1000សង្គ្រាមក៏ដោយក៏មិនឈ្មោះថាជាការឈ្នះដ៏ប្រសើរដែរតែបុគ្គលឈ្នះចិត្តខ្លួនឯងម្នាក់បានទើបជាការឈ្នះដ៏ប្រសើរអញ្ចឹងណាហ្នឹងហើយអញ្ចឹងតួ stress ហ្នឹងវាកើតពីតណ្ហាទេអញ្ចឹងទី1ថាតួ stress គឺតួទោសមូលចិត្តហើយហេតុគៀករបស់វាដែលនាំឲ្យកើតទោសមូលចិត្តហ្នឹងគឺលោភៈមូលចិត្តគឺតួតណ្ហាយើងប្រាថ្នាយ៉ាងនេះប្រាថ្នាយ៉ាងនោះរហូតដល់យើងជួយនរណាម្នាក់ដល់គេអត់ដឹងគុណទៅថាខ្ញុំគ្មានចង់បានអីប៉ុន្តែកុំឲ្យវាពេកពេកឲ្យវាដឹងថាណាអ្នកជួយផងអាហ្នឹងស្អីគេតណ្ហាតណ្ហាហ្នឹងគឺយើងចង់ឲ្យម្នាក់ហ្នឹងកុំអញ្ចឹងយើងចង់កុំឲ្យអញ្ចឹងឃើញទេចុះបើ software របស់គាត់ផលិតមកអញ្ចឹង software ល្មិលគុណអញ្ចឹងឲ្យចេញជាអ្នកដឹងគុណមិនកើតព្រោះ software ខាងក្នុងរបស់គាត់ហ្នឹងគឺធាតុល្មិលគុណហើយយើងខឹងអានេះល្មិលគុណណាអត់ដឹងគុណអនន្តអីសោះអានេះដូចតែក្នុងហ្នឹងមានរបស់ប្អូនច្បាច់ទៅវាចេញតែរបស់ស្អុយយើងចង់ឲ្យបានក៏របស់ក្អូបមិនវាអត់តាមចិត្តរបស់យើងទេបើក្នុងហ្នឹងជារបស់ស្អុយតែវាចេញមកស្អុយហើយដល់យើងចង់ឲ្យក្អូបគឺបញ្ហាយើងអត់យល់ឃើញទេសរុបមកហេតុអីបានចង់អញ្ចឹងថាមកពីអត់យល់ហ្នឹងឯតួមោហៈឃើញមកកាផ្លេរបស់វាតួ stress តួពិបាកគឺទោសៈតែអាស្អីដែលបកៀកបកាត់ឲ្យទោសៈ stress នឹងវាកើតឡើងគឺតណ្ហារបស់យើងចំណង់របស់យើងជា desire របស់យើងថារបស់យើងអញ្ចឹងណាដោយសន្មត់ហើយមិនបានអា desire កើតឡើងថាមកពីមានមោហៈអវិជ្ជាមកពីអត់ដឹងបានជាយើងចង់ចេះចង់ចោះចង់ចេះចង់ចោះហ្នឹងណាថាមកពីអត់ដឹងបើដឹងលែងណាឧទាហរណ៍មួយញោមម្នាក់គាត់ធ្លាប់ជ្រះថ្លានឹងលោកគ្រូម្នាក់មកសុំមិននិយាយឈ្មោះចុះណាព្រោះអាត្មាក៏មិនថាគាត់អាក្រក់អីទេរហូតដល់គាត់គិតថាដូចព្រះអរិយបុគ្គលអញ្ចឹងគាត់គោរពគាត់គោរពខ្លាំងណាស់ដោយអរិយបុគ្គលអញ្ចឹងហ្នឹងគាត់លះបង់ស្អីជឿជាក់អញ្ចឹងចាត់ទុកថាដូចអរិយបុគ្គលអញ្ចឹងដល់ពេលនៅគៀកយូរទៅឃើញអាការៈមិនទំនងមកគាត់ช็อกហ្មងគាត់ช็อกហីមិនចឹងពីមុនមិនចឹងឥឡូវមិនចឹងគាត់ខកចិត្តប៉ុន្តែគាត់ជាអ្នកបយលធោបយលអាអីឲ្យយល់ពីមុនជ្រះថ្លាបានមកកកោកហ្នឹងប៉ុន្តែពេលចេញវិកាយវិការមកវាខុសពីអ្វីដែលគាត់គិតដូចចឹងគាត់ខូចចិត្តមកប្រាប់អាត្មាហ្នឹងមកប្រាប់អាត្មាថាវាចេញពីមុនមិនអញ្ចឹងទេដល់យូរទៅជាអញ្ចឹងមិនចឹងអ្នកនិយាយធោះប្រាប់គេមិនចឹងគាត់ជឿជាក់ថារហូតដល់គាត់គិតថាជាអនាគាអីនោះណាគាត់មកនិយាយប្រាប់អាត្មាហ្នឹងគិតថាបានអាត្មាហ្នឹងគ្រប់ត្រូលគំនិតខឹងរបស់គាត់ណាបានអាត្មាបញ្យល់គាត់ញោមអា មកលើកឧទាហរណ៍ឲ្យញោមស្ដាប់ឧទាហរណ៍ថាកំប៉ុងមួយកំប៉ុងហ្នឹងមានលាមកពេញនៅក្នុងហ្នឹងក៏ប៉ុន្តែគ្របវាចិត្តគ្របហ្នឹងចិត្តល្អផ្លាកក៏ល្អគម្របក៏ល្អយើងសន្មត់ភ្លាមថាបើពីក្រៅល្អអញ្ចឹងខាងក្នុងក៏វាល្អដែរយើងសន្មត់អញ្ចឹងយើងសន្មត់អញ្ចឹងហ្មងណាបើខាងក្រៅល្អខាងក្នុងក៏វាល្អដែរយើងក៏ស្រឡាញ់បកិបកិតចាប់វាលេងបវលចុះបវលឡើងស្រាប់ហៀអាចចេញមកឧទាហរណ៍ហើយយើងក៏ខឹងត្រឡប់តតងយីអាកំប៉ុងនេះក្បត់អញតាអញខំគិតថាវាល្អពីមុនវាមិនឃើញលមួកស្អុយចេញមកអញ្ចឹងទេឥឡូវមិនក៏វាក្បត់អញអញ្ចឹងមិនក៏វាក្បត់អញអញ្ចឹងមិនក៏វាមិនល្អដូចមុនទៀតមិនក៏ចេញអាចមកអញ្ចឹងមនុស្សនឹងមិនទោសរបស់យើងអ្នកសន្មត់ទៅលើរបស់ហ្នឹងឬក៏របស់ហ្នឹងវាអញ្ចឹងស្រាប់ហើយយើងស្គាល់មិនច្បាស់គាត់គិតទៅទេអញ្ចឹងមែនថាហ្នឹងត្រូវទេញោមអ្វីដែលញោមឃើញហ្នឹងអាហ្នឹងមិនពិតទេ appearance ខាងក្រៅតែដល់ចេញមកមានទោសៈមានលោភៈមានស្អីស្អីចេញមកអាហ្នឹងជារបស់ពិតដែលចេញមកគាត់មិនក្បត់យើងឡើយតែសភាពពិតរបស់គាត់តែប៉ុណ្ណឹងតែយើងមើលអត់ដឹងហើយយើងចង់ឲ្យវាក្រអូបមិនកើតបើខាងក្នុងវាស្អុយស្រាប់ឃើញទេស៊ីយល់ទេអញ្ចឹងហើយបានមនុស្សខកចិត្តគ្មានរឿងខកចិត្តអីជាងអារឿងស្មានខុសហ្នឹងទេស្មានខុសអត់យល់ពីកិលេសរបស់សត្វលោកស្មានចេះលើកអូលើកព្រះអរិយៈអីអស់ហើយគោរពអ្នកណាហ្នឹងដល់ថ្ងៃក្រោយខូចចិត្តខកចិត្តទៅដោយសារអីដោយសារយើងសង្ឃឹមថាវាចេះថាគេបណ្ណាវាប៉ុណ្ណឹងគេមិនមែនយើងយើងក៏មិនមែនគេដែរដល់យើងខូចចិត្តថាមិនមកពីគេទេថាមិនទេគេតែប៉ុណ្ណឹងតាប៉ុន្តែការពិតរបស់គេយើងមើលវាអត់ឃើញដល់ហើយយើងចង់ឲ្យគេទៅចកដូចយើងគិតតួចង់របស់យើងទេដែលយើងខឹងហ្នឹងឃើញទេបើយើងយល់តែបន្តិចថាអូធម្មតាមនុស្សមានកិលេសតែប៉ុណ្ណឹងព្រមតែប៉ុណ្ណឹងមកនឹងយល់ហ៎តែយល់លែងចង់លែងខឹងស៊ីសរុបមកគឺការយល់ស្អីក៏ដោយការយល់ដឹងនឹងកាន់តែចម្រើនផ្លូវចិត្តនឹងក៏កាន់តែស្រឡះដែរពាក្យយល់នឹងមិនមែនយល់ទៅមើល trick វាមើលវាធ្វើ trick មិនមែន trick របស់វាទេអាទៅមើល trick របស់គេហ្នឹងកាន់តែក្តៅចិត្តទេតែឃើញដល់តួកិលេសឃើញទេឃើញដល់តួកិលេសទាំងកិលេសក្នុងចិត្តយើងទាំងកិលេសក្នុងចិត្តអ្នកដទៃវាមានអីខុសពីអកុសលចិត្ត12នោះវាអត់មានចម្លែកអញ្ចឹងហើយបានមនុស្សដាក់វេទិកាជេរគ្នាអានេះថោកទាបអានោះវិញចេះនេះអាត្មាអង្គុយទៅសង្វេគមិនស្គាល់ថោកទាបនឹងស្អីគេផងហ្នឹងតួថោកទាបហ្នឹងគឺហីណាធម្មាមិនមែនបុគ្គលធម្មាទេហីណាធម្មាធัวថោកទាបអញ្ចឹង software ថោកទាបវាកើតក្នុងសន្តានបុគ្គលណាវាធ្វើឲ្យបុគ្គលនឹងអញ្ចឹងក្នុងមិនវាចេញមកអញ្ចឹងឃើញទេហ្នឹងហើយហើយលើអាត្មាប្រាប់វិធីងាយថាដែលយើង stress ច្រើនហ្នឹងហើយយើងជាអ្នកកាន់ពុទ្ធសាសនាហើយយើង stress ច្រើនពិបាកច្រើនទោះបីធ្វើបុណ្យច្រើនប៉ុណ្ណាក៏នៅតែពិបាកចិត្តក៏នៅតែអីហ្នឹងណាមកពីយើងធ្វើអត់ត្រូវធ្វើបុណ្យអត់ត្រូវទេរាល់ថ្ងៃហ្នឹងធ្វើអត់ត្រូវទេបើយើងធ្វើបុណ្យត្រូវលែងពិបាកចិត្តអញ្ចឹងអាត្មាអាចនិយាយបានថាបើសួរថាធ្វើម៉េចដើម្បីឲ្យបាត់ stress ធ្វើម៉េចឲ្យបាត់ពិបាកចិត្តចម្លើយខ្លីថាធ្វើបុណ្យទៅប៉ុនកុំតន់ច្រឡំណាកុំយករូបភាពណាកុំយករូបភាពពិធីឬក៏បួងសួងឬក៏អស់លុយប្រមាណឬក៏អីកុំទៅយកអាហ្នឹងហ្នឹងហើយ កុំទៅរកពិធីនឹងត្រូវអស់ប៉ុន្មាន កុំយកពាក្យអាត្មាថាចាំពាក្យអាត្មាថាដើម្បីឲ្យបាត់ stress ដើម្បីឲ្យ stress នឹងវាសាបសូន្យទៅ ការពិបាកចិត្តនឹងសាបសូន្យទៅ ធ្វើបុណ្យទៅ ចម្រើនកុសលទៅឬក៏ធ្វើបុណ្យទៅ នេះចម្លើយខ្លីតែមានន័យជ្រៅកុំយករូបភាពខាងក្រៅអញ្ចឹងទៅយល់ពីបុណ្យទៀតស្អីគេបុណ្យយើងអាចប្រើពាក្យកុសលជំនួសបានជំនួសបានណាជំនួសបានពាក្យថាបុណ្យហ្នឹងប្រើកុសលជំនួសបាន គឺតួកុសលចិត្តហ្នឹងហ្មងហើយតួបុណ្យឬក៏តួកុសលហ្នឹងអត់ចេះកើតទុកឯក្នុងហ្នឹងឲ្យតែបុណ្យកើតគឺអស់ stress ហ្មងឲ្យតែបុណ្យកើតអស់ stress កុសលកើតអស់ stress អត់មាន stress នៅក្នុងកុសលទេតួកុសលអត់ stress អញ្ចឹងបាននិយាយថាបើយើងធ្វើបុណ្យរាល់ថ្ងៃដែលថាខំណាស់ទៅវត្តនេះផងទៅវត្តនោះផងទៅវត្តនេះផងទៅវត្តនោះផងថាជាការធ្វើបុណ្យហ្នឹងណាប្រកាសជាយើងលែង stress ហើយចិត្តហ្នឹងសុខហើយចិត្តហ្នឹងអឺមិនបាក់មិនអឺថប់មិនពិបាកមិនចង្អៀតមិនចង្អល់អត់មានទឹះអត់មានទាស់ជាមួយនរណាទេហ្នឹងបើសិនជាកុសលចិត្តកើតពីព្រោះអីព្រោះតួកុសលវេទនាហៅថាវេទនាការសោយអារម្មណ៍ក្នុងកុសលហ្នឹងគ្រប់កុសលទាំងអស់ហ្នឹងមានវេទនាតែពីរឯងគឺសោមនស្សរីករាយភាពរីករាយហើយនឹងឧបេក្ខាតួកុសលមានវេទនាតែពីរហ្នឹងហើយព្រោះតួពិបាកចិត្តនៅក្នុងទុក្ខវេទនាហើយទុក្ខវេទនាកើតនៅក្នុងពួកកាយវិញ្ញាណអាហ្នឹងយើងមិនបាច់រាប់ទេគឺទោសៈមូលចិត្តពីរហ្នឹងឯងដែលបាក់ចិត្តបាក់ចិត្តបាក់ចិត្តហ្នឹងគឺទោមនស្សវេទនាណាវេទនាដែលកើតតាមផ្លូវចិត្ត3ហ្នឹងគឺមានសោមនស្សសោមនស្ស pleasure ភាពរីករាយហ្នឹងហើយនឹងឧបេក្ខា different feeling indifferent គេប្រើពាក្យ indifferent feeling ហើយនឹងទោមនស្សភាពពិបាកទៅតោះទោមនស្សនឹងឯងអញ្ចឹងយើងទៅមើលនៅក្នុងតួបុណ្យមើលមានពិបាកចិត្តក្នុងហ្នឹងឯងតួបុណ្យ software បុណ្យអត់មានទេជិះមិនបើយើងធ្វើបុណ្យច្រើនណាស់តូចទៅបាក់ចិត្តថាធ្វើវាអត់ត្រូវបុណ្យអត់បានកើតទេកើតតែពិធីអញ្ចឹងណាយើងកើតតែពិធីកើតតែរបៀបហើយបង្កើតហេតុដែលនាំឲ្យកើតទៅតែយើងធ្វើពិធីយើងសុំហ្នឹងសុំតណ្ហាទៀតឃើញទេធ្វើអញ្ចេះបំណងថាដើម្បីឲ្យបានសុខដល់វាអត់បានកើតទុកទៀតឃើញទេមានតែទុកហើយនឹងហេតុដែលនាំឲ្យកើតទុកនៅរាល់ពិធីទាំងឡាយឧ